ស្វាក៏មកកាន់ហងមាន फ्ल ាស់ញូប្លែកប្លែកតាកូនមានអារម្មណ៍យ៉ាងណាសុកសុកស្រាប់តែឪពុកប្រាប់ថាបានសម្លាប់មដាយកាលពី24ឆ្នាំមុនថ្ងៃទី8ខែមិថុនាម្សិលមិញមន្ត្រីប៉ូលីសនៃប្រទេសស៊ីលីបានប្រកាសជាសាធារណៈថា កំពុងតែសិបអង្កេតករណីបារះមេញបានសារភាពចំពោះកូនស្រីពីរនាក់ថាខ្លួនបានសម្ลับម្ដាយរបស់ពួកគេកាលពី24ឆ្នាំមុនហើយកាប់សាប់នៅក្នុងក្រោសេះជាគន្លែងដែលខ្លួននឹងប្រពន្ធធ្វើការរឿងរ៉ាវដ៏រន្ធត់នេះបានកើតឡើងក្នុងឆ្នាំ1998ក្នុងទីក្រុងអូសូណូភ្នាក់ខាងត្បូងប្រទេសស៊ីលីបច្ចុប្បន្នបារះជាឪពុកមានអាយុ65ឆ្នាំបន្តពីដឹងរឿងរ៉ាវកូនស្រីទាំងពីរក៏បានរាយការទៅប៉ូលីស ជាក់ស្ដែងប៉ូលីសបានរកឃើញគ្រងឆ្អឹងនៅទីនោះពិតប្រាកដមែនរឿងរ៉ាវដ៏ភ្ញាក់ផ្អើលនេះมันទាន់ចាប់នៅឡើយទេដោយកំពុងតែស៊ើបអង្កេតជាបន្តទៀតទិវាមហាសមុតត្រូវបានៀបចំឡើងនៅលើឆ្នេរសមុទ្រដ៏ល្បីល្បាញនៅក្នុងពិភពលោកកបាកាបាណាគឺជាឆ្នេរសមុទ្រដ៏ល្បីល្បាញនិងស្អាតនៅលើពិភពលោកដោយស្ថិតក្នុងទីក្រុងរីយ៉ូឌីជេនេរ៉ូប្រទេសប្រេស៊ីល ថ្ងៃទី8ខែមិថុនាគឺជាទិវាមហាសមុទ្រពិភពលោកប្រជាជនប្រេស៊ីលគ្រប់វ័យបានប្រមូលផ្តុំឈរកាន់ដៃគ្នាជាជួរលើកដៃធ្វើជាសញ្ញាអបដើម្បីផ្តល់ក្តីស្រឡាញ់ដល់មហាសមុទ្រអ្នកដឹកចំកម្មវិធីបាននិយាយថាឆ្នាំនេះមានសកម្មជនស្ម័គ្រចិត្តជាង5000នាក់បែងចែកជា25ទីតាំងធំធំដើម្បីចូលរួមសំអាតប៉ាឌីឋានក្នុងតំបន់ឆ្នេតដ៏ល្បីល្បាញមួយនេះ រថយន្តអាកាសនីមួយប្រភេទដែលមានលក្ខណៈដូចរ៉ូបូតបានបង្រៀនខ្លួនជាផ្លូវការក្រុមហ៊ុនអ៊ីនធឺណិតបៃឌូរួមជាមួយនឹងក្រុមហ៊ុនរົດយន្ត GDU Auto របស់ប្រទេសជប៉ុនបានបង្រៀនរូបរាងពិតនៃរົດយន្តអាកាសនីរ៉ូបូតដំបុងកែដតដំណើរលើកម្ពារព្រំក្រហមនៅថ្ងៃមិនសិលមិញ លោកលោកគួងតំណាងក្រុមហ៊ុន GDU Auto បានប្រាប់អ្នកយកព័ត៌មានថារថយន្តនេះគឺជាគោលដៅថ្មីបំផុតសម្រាប់អ្នកចូលចិត្តប្រើប្រាស់បច្ចេកវិទ្យាទំនើបទំនើបព្រោះថា99%នៃបច្ចេកវិទ្យារបស់រថយន្ត BYD EV គឺបញ្ជាក់ដោយសម្លេងជាងនេះទៅទៀតគឺមានប្រព័ន្ធបើកបោស្វ័យប្រវត្តបំពាក់ដោយកាមេរ៉ាយ៉ាងច្បាស់12គ្រាប់ប្រព័ន្ធចាប់សញ្ញាស្រោឌៀងនិងរ៉ាដារួមទាំងធម្មពលពន្លឺឡាស៊ែរ រុចជន BYD EV នឹងដាក់លក់ជាផ្លូវការនៅចុងខែនេះជាមួយនឹងតម្លៃ200000យន់ឬស្មើនឹង29914ដុល្លារអាមេរិកក្នុងមួយគ្រឿង។បន្ទាប់ពីលោកបានចស្សនានូវព័ត៌មានផ្លែផ្កាក៏សូមមន្តស្សនាព័ត៌មានកលាជាតិនិងកលាអន្តរជាតិអាដាមបណ្ឌិតថងខុនជំរុញសកម្មភាពគ្រប់ផ្នែកការត្រីមស៊ីហ្គេមឆ្នាំ2023ឲ្យទទួលបានលទ្ធផលជាផ្លែផ្កា។ គណៈអជិនត្រ័យនៃគណៈកម្មការជត់ខំសក់ដឹកនាំដោយអដាមថងខុនបានរៀបចំកិច្ចប្រជុំជាមួយគណៈកម្មការជំនាញរបស់ខ្លួនដើម្បីតាមដានទ rud ផលិតលើវប្បធម៌ការងារត្រៀមធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមឆ្នាំ2023 អដាមវត្តចម្រើនអគ្គលេខាធិការខំសុកបានកុមិជ្ជាថាដោយសារឆ្នាំ2022គឺជាឆ្នាំដំណើរការស៊ីហ្គេម2023ដូច្នេះនេះជាពេលវេលាដ៏សំខាន់នៅក្នុងការតាមដានវិដំណ័យលើគ្រប់ផ្នែកកសកម្មភាពកាងារទាំងអស់ថ្ងៃនេះអដាមថងខុនបានពិនិត្យមើលលើវឌ្ឍនភាពកាងារត្រៀមលើគណៈកម្មការជំនាញទាំង14របស់ខ្លួនបូករួមទាំងគណៈកម្មាធិការជាតិប៉ារ៉ាលីមពីកម្ពុជានៅអ្វីដែលបានធ្វើរួចហើយហើយជាពិសេស គឺបញ្ហាប្រជុំនេនីដើម្បីបន្តដោះស្រាយឲ្យបានកាន់តែប្រសើរនេនចុងឆ្នាំ2022នេះគងរងផានការគ្រប់តម្រູ້ទាំងអស់ត្រូវឲ្យរួចរាល់ទាំងស្រុងមាននេថារាល់ការងាររៀបចំការផ្គត់ផ្គង់និងការងារពាក់ព័ន្ធនឹងសេវាស៊ីសិនធាតក៏ត្រូវឲ្យរួចរាល់ដូចគ្នាផងដែរដូច្នេះចាប់ពីឆ្នាំ2023តទៅគឺយើងត្រៀមលក្ខណៈរៀបចំការប្រកួតកីឡា SEA Games ឆ្នាំ2023តែម្ដង ជារួមបញ្ហាប្រឈមធំជាងគេគឺការរងចាំដល់លទ្ធភាពនៃការគ្រប់គងគម្រោងថាវិការប្រចាំឆ្នាំ2022សម្រាប់ប្រកលជូនទៅដល់គណៈកម្មការជំនាញនីមួយៗក្រៅពីមានប្រតិកម្មពីសํานักប្រធានសហព័ន្ធបាល់ទាត់កម្ពុជាសហព័ន្ធបាល់ទាត់ទ្វីបអាស៊ីនឹងម្ចាស់ដើមដើមបានធ្វើការសំដោះចំពោះកម្ពុជាផងដែរ សហព័ន្ធកីឡាបាល់ទាត់អាស៊ីដាហូកាត់ AFC នឹងសហព័ន្ធបាល់ទាត់របស់ប្រទេសនីបានជិញលិខិតផ្លូវការសុំទោសកម្ពុជាតាកទូនទៅនឹងការប្រប្រាស់ទង្គិចកម្ពុជាខទទ្រង់ដោយខុសទាំងការរចនានិងពរសម្រាប់ការប្រកួតជំរុះ AFC Asian Cup ឆ្នាំ2023វគ្គជម្រុះប្រចាំពូល D នៅក្នុងប្រទេសឥណ្ឌាការសុំ20ទោសចំពោះកម្ពុជាពី AFC នឹងសហព័ន្ធបាល់ទាត់របស់ប្រទេសឥណ្ឌាត្រូវបានធ្វើឡើងក្រោយពីមានប្រតិកម្មពីអីដាមអ្នកឥដាមស្នេហ៍សាវសុខាប្រធានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាដោយព្រមមានដកខ្លួនមិនចូលរួមធ្វើការប្រកួតនោះទេប្រសិនបើមិនចាប់ទេនឹង AFC មិនព្រម ជិញលិខិតសុំតោដោយពួកគេមិនបានខ្វល់អ្វីទាំងអស់ចំពោះការទទួលក្រុមបាល់ទាត់ជំនឿជាតិកម្ពុជាទាំងអាហារការស្នាក់នៅរួមទាំងទុងចិត្តរបស់កម្ពុជាផងដែរភ្លាមភ្លាមនោះសាពន្ធបាល់ទាត់ទ្វីបអាស៊ីនឹងម្ចាស់ផ្ទះក៏បានចិញលិខិតផ្លូវការបង្ហាញពីការសក្តៃនិងសូមអស្ចារ្យយុគយលសំស្របណាមួយពីកម្ពុជាឲ្យការប្រកួតនេះគឺបានដំណើរការជាធម្មតា គុមបញ្ជាក់ថាសម្រាប់ការប្រកួតវគ្គជ្រើសរើសប្រចាំពូល D ជុំទី3នៃព្រឹត្តិការណ៍ Asian Cup ឆ្នាំ2023នៅក្នុងប្រទេសឥណ្ឌាកាលពីយប់មិញនេះគឺម្ចាស់ទឹកដីឥណ្ឌាបានយកឈ្នះកម្ពុជានៅក្នុងលទ្ធផល2-0គណៈក្រុមកម្ពុជាបានយើងត្រូវលេង២ប្រកួតទៀតជាមួយនឹងក្រុមហុងកុងនៅវេលាម៉ោង18:30នាទីថ្ងៃទី11ខែមិថុនានៅមួយប្រកួតចុងក្រោយប៉ះជាមួយក្រុមជ្រើសរើសជាតិអរគានីស្ថាននៅវេលាម៉ោង18:30នាទីនាថ្ងៃទី14ខែមិថុនានេះ។ ងាកទៅចាប់រំពោរមីក្លាអន្តរជាតិវិញលូកាមូដ្រីកគេបានបន្តកុងត្រាថ្មីជាមួយនឹងរៀលマដ្រីតរហូតដល់ឆ្នាំ2023ខ្សែបម្រើដ៏ឆ្នើមរបស់ក្រុមជម្រើសជាតិក្រូអាតគឺលូកាមូដ្រីកបានបន្តកុងត្រាថ្មីជាមួយក្រុមអត្រេកពោសរៀលマដ្រីតជាផ្លូវការហើយពលគឺគេនឹងបន្តលេងឲ្យក្រុមជើងឯកទ្វីបអឺរ៉ុបដល់បួនវគ្គខាងលើដោយមានសុពលភាពរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2023 រយៈពេល10ឆ្នាំមកគិតចាប់តាំងពីចាក់ចេញពីក្រុមមន់ខ្នายមាសទុននៅម៉ាស់ស្ពឺមកកីឡាករដោយឈ្មោះស្បៃជើងមាស FIFA បន្លងដោកាលពីឆ្នាំ2018វ័យ36ឆ្នាំកាលលើលេងគ្រប់ការប្រកួតបាន436ប្រកួតសុតបញ្ចុះទីបាន31គ្រាប់និងអាស៊ីសបាន73ដងឲ្យក្រុមអត្រីសោរៀលម៉ាឌ្រីត មោទនភាពស្ថិតនៅក្នុងចំណោមកីឡាករទាំង20នាក់ដែលបានលេងច្រើនប្រគួតជាងគេក្នុងប្រវត្តិសាស្ត្រសម្រាប់រៀលマដ្រីតហើយ10ឆ្នាំកន្លងមកជាមួយរៀលマដ្រីតលោកកាម៉ាដ្រីតគេបានរួមចំណែកដ៏ធំធេងជួយឲ្យរៀលマដ្រីតឈ្នះពានទាំងតូចទាំងធំដល់ទៅ20គ្រឿងហើយនោះគឺពាន UEFA Champions League រហូតដល់5លើក។សំដៅទី2ដែលប៉យ៉ូម៉ានិកគេបាន ដាក់ថ្លៃ30លានផោនដើម្បីទិញយកမាណេពីលីវើពូលលីវើពូលបានធ្វើការបដិសេធសាច់ជាថ្មីម្ដងទៀតហើយការព្យាយាមតាមប្រមាណទិញយកកីឡាករខ្សែបំប្រាប់ប្រយុទ្ធសញ្ញាតសេនីការសារីយ៉ូမាណេរបស់ក្រុមយូអាឡុងបាយឺនមីនីកត្រូវបានក្លឹបហងក្រហមលីវើពូលបដិសេធសាច់ជាថ្មីម្ដងទៀតហើយដែលមានទំហំតម្លៃប្រមាណជា30លានផោនដំបូងឡើយបាយឺនមីនីកបានដាក់សំណើ25លានផោន Liverpool បានចរចាចោលហើយសម្ដៅលើកនេះការឡើងចំនួន5លានប៉ោនបន្ថែមទៀតសរុប30លានប៉ោនក៏ក្រុមរបស់ลูกจู र्गन คลับនៅតែបន្តប៉ះដោយសានចោដដែលគណៈ Liverpool គឺចង់បានតម្លៃ Sadio Mane 42.8លានផោនដោយទៅនឹងតម្លៃខ្លួនរបស់កម្ពុខសាប្រយុទ្ធរូបប៊ូលូវ៉ាន់ដូស្គីដែលបាយ៉នម៉ាណេទាមទារចង់លុះឲ្យក្លឹបបាសេឡូណាចង់ផងដែរសូមបញ្ជាក់ថាសារីយ៉ូម៉ាណេនិងរូបប៊ូលូវ៉ាន់ដូស្គីសុទ្ធតែមានកម្រោងចាក់ចេញពីក្លឹបរៀងៗខ្លួនបើទោះបីជាកុងត្រារបស់គេនៅសល់មួយឆ្នាំទៀតដូចដូចគ្នាក៏ដោយ គរំលឹកដដែលថាចាប់តាំងពីផ្ទេញពីក្រុម Southampton កាលពីឆ្នាំ2016មកនៅក្នុងដំណៃ36លានផោនសត្តយូម៉ាណេរកបាន120គ្រាប់ឲ្យ Liverpool និងរួមចំណែកដអាធុំធេងជួយឲ្យក្លឹបឈ្នះពាន UEFA Champions League កាលពីឆ្នាំ2019និងពាន English Premier League កាលពីឆ្នាំ2020អរគុណចំពោះការគ្រប់គ្រងកាលហងមីហ្វ拉斯ញូ